ការពីខ្ញុំឃើញស្បែកជើងនេះដំបូងខ្ញុំចង់ទៅសើចឲ្យគិតនឹងចិត្តថាស្បែកជើងឯអាក្រក់ណាស់ហើយមានអ្នកទីពាក់ដែរដល់ពេលទៅដឹងច្បាស់ទៅដឹងថាស្បែកជើងនេះមានប្រវត្តិធម្មតាគេមាន brand មានកំហុនរបស់គេតើតោះមកដឹងពីប្រវត្តិស្បែកជើងមកយ៉ាប់និយាយលេងស្បែកជើងនេះគេមានឈ្មោះថា cross និយាយដល់ស្បែកជើង cross ខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រកាសជាស្គាល់ព្រោះមិនថានៅទីណាកន្លែងណាគឺមានគេពាក់ប្រងព្រាតមិនថានៅស្រុកស្រែចម្ការទីក្រុងឬសូម្បីតែនៅផ្សារទំនើបក៏មានគេពាក់ដែរក៏ប៉ុន្តែស្បែកជើង cross មានវត្តមានដំបូងនៅសហរដ្ឋអាមេរិកដែលត្រូវបានបង្កើតឡើងដោយលោក Scott Siemens ពេលដែលគាត់បង្កើតស្បែកជើងនេះបានជាលើកដំបូងគឺគាត់មិនបានយកទៅលក់អីនោះទេដោយគាត់យកស្បែកជើងនោះទៅឲ្យមិត្តភ័ក្តិគាត់ពាក់សាកមើលមិត្តភ័ក្តិគាត់គ្រាន់តែឃើញស្បែកជើងនោះភ្លាមក៏លាន់មាត់ថាស្បែកជើងឯអាក្រក់ម្លេះកុំថាឡើយយកទៅដាក់លក់សូម្បីតែឲ្យគេពាក់ទៅទេគេមិនពាក់ផងតែលោកក៏មិនបាក់ទឹកចិត្តហើយនិយាយទៅកាន់មិត្តភ័ក្តិថាយកទៅពាក់សាកមើលសិនទៅមិត្តភ័ក្តិគាត់ក៏ព្រមយកទៅពាក់ពេលដែលពាក់បានប្រហែលថ្ងៃពួកគេមានអារម្មណ៍ថាពាក់ទៅស្រួលព្រោះមិនថាពាក់ដែរកាត់ទឹកចុះភក់ឬលើគោកគឺវាងាយស្រួលពាក់មែនទែនស្រាលហើយធន់ហើយពួកគាត់ក៏សម្រេចចិត្តដាក់ឈ្មោះឲ្យស្បែកជើងថា cross ដែលមានអត្ថន័យពេញគឺ crocodile តំណាងឲ្យសត្វក្រពើដែលអាចនៅក្នុងទឹកក៏បានលើគោកក៏បានយុទ្ធសាស្ត្រក្នុងការលក់ស្បែកជើងនេះស្ដាប់ទៅចម្លែកនិងគួរឲ្យអស់សំណើចដោយពួកគាត់ពិភាក្សាគ្នាថាបើដាក់លក់ធម្មតាប្រកបណាស់គឺគ្មានអ្នកទិញនោះទេអញ្ចឹងហើយពួកគាត់ក៏បង្កើតគំនិតមួយថាឲ្យតែមានអ្នកណាកាត់ហើយនិយាយថាស្បែកជើងពួកគាត់អាក្រក់មើលគឺដឹងតែចាប់ឲ្យពាក់សាកមើលហ្មងយុទ្ធសាស្ត្រនេះធ្វើទៅគឺបានផលមែនឲ្យតែអ្នកណាបានពាក់ស្បែកជើងនេះហើយគឺលាន់មកថាស្រួលពាក់អញ្ចឹងហើយស្បែកជើងពួកគាត់ក៏លក់អស់គ្មានសល់នោះទេហើយក៏បង្កើនការផលិតកាន់តែច្រើនឡើងនិងចែកចាយលក់ទូទាំងពិភពលោកសូម្បីតែនៅប្រទេសកម្ពុជាយើងក៏មានវត្តមានស្បែកជើងនេះដែរខ្ញុំក៏មានមកគូនឹងគេដែរចុះអ្នកកំពុងមើលវីដេអូហ្នឹងមានពាក់អត់ជួយខមមិនម្នាក់មួយមើល